Halo, ini nama.
ដល់ប្រភពម្ចាស់ទៅម្ចាស់ដីទេវតាថកស័ក្តិសិទ្ធិជាពិសេសអាចជិតម្ចាស់ហើយខ្ញុំបាទសូមដំណើរជួបមុខឲ្យលោកតំពីដល់តាមជើងបៃសីសូមលោកគ្រូភ្លេងដល់គ្រូបាទសាធុការ ដល់ប្រភពម្ចាស់ទឹកម្ចាស់ដីទេវតាក្នុងឆកម្មាទាំង6ជាន់ទេវតាទឹកទាំង8ទេវតាដែលថាតរសានៅភូមិភពមណ្ឌលមណ្ឌលទេវតាតរសារូបទី ខ្ញុំសូមវន្ទានៅព្រះជ្រះមេទាំង5ព្រះអង្គថាសានិតិបិសោមកវេអរហង្សាបរមីបបាទកងចាក់លីលាក់ត្បូងថ្មបបាទទុសំបុក
Bye, Bob. Bye, Bob. Bye, Bob.
Oh,